នៅថ្ងៃព្រហស្បតិ៍ទី4ខែកុម្ភៈឆ្នាំ2021នេះប្រទេសថៃបានប្រកាសរកឃើញអ្នកឆ្លងកូវីដ19ចំនួន809អ្នកទៀតដោយនៅក្នុងនោះ796អ្នកជាករណីឆ្លងក្នុងស្រុកនិង13អ្នកទៀតជាករណីនាំចូលពីក្រៅប្រទេសនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានបាងកកប៉ុស្តិ៍នារសៀលថ្ងៃព្រហស្បតិ៍អាជ្ញាធរគ្រប់គ្រងស្ថានភាពកូវីដ19នៅក្នុងប្រទេសថៃបានគូបញ្ជាក់ថានៅក្នុងចំណោមករណីឆ្លងក្នុងស្រុកទាំង796អ្នកនោះអ្នកឆ្លង751អ្នកត្រូវបាន ធ្វើតេស្តរកឃើញនៅក្នុងសហគមន៍ដែលពួកគេរស់នៅតែម្ដងខណៈ45អ្នកទៀតត្រូវបានធ្វើតេស្តរកឃើញនៅក្នុងតាមមន្ទីរពេទ្យគ្រាន់តែខាតសម្ដស្សខន1ប៉ុណ្ណោះបានទទួលរងករណីឆ្លងថ្មីថ្មីខាងលើនេះរហូតដល់ទៅ786អ្នកតែឯងទៅហើយក្នុងនោះមាន750អ្នកជាករណីឆ្លងក្នុងសហគមន៍ផ្ទាល់449អ្នកជាជនជាតិមីយ៉ាន់ម៉ានិង201អ្នកជាជនជាតិថៃខណៈ36អ្នកទៀតក្នុងនោះ24អ្នកគឺជាជនជាតិមីយ៉ាន់ម៉ា 12អ្នកជិជុនចេថៃត្រូវបានធ្វើតេស្តរកឃើញនៅក្នុងមន្ទីរពេទ្យគូបញ្ជាក់ថាគិតត្រឹមថ្ងៃប្រវត្តិនេះប្រទេសថៃបានរកឃើញករណីឆ្លង COVID-19 សរុបចំនួន22558ករណីនៅក្នុងនោះអ្នកស្លាប់សរុបមានចំនួន79នាក់និង14798នាក់ស្មើនឹង67%នៃករណីឆ្លងសរុបបានជាសះស្បើយឡើងវិញ